ខេសាន់ដែលមានទីតាំងស្ថិតនៅតំបន់ភ្នំព្រិចតែមិនទាន់បង្ហាញលទ្ធផលញោមតាមសេចក្តីរាយការណ៍បានបានថាកាលពីថ្ងៃម្សិលមិញឧទ្ធរភិជាអរបស់គណៈកម្មការជាតិបង្ក្រាបនិងទប់ស្កាត់បទល្មើសព្រៃឈើដឹកនាំដោយលោកវង្សពិសេនដែលជាមេបញ្ជាការរងកងរាជអាវុធហត្ថឬផ្ទៃប្រទេសនិងលោកឆេងកឹមស៊ុនប្រតិភូរីរដ្ឋាភិបាលកម្ពុជាទទួលបន្ទុករដ្ឋបាលព្រៃឈើបានចោះចោតនៅក្នុងក្រុមហ៊ុន មាស្ទើខេសាន់របស់អង្គការសឹងសំអល់ដែលស្ថិតនៅក្នុងស្រុកកោះញែកក្នុងតំបន់អភិរក្សភ្នំព្រិច រួចអូយកមកដាក់នៅក្នុងក្រុមហ៊ុនមួយនេះដែលស្ថិតនៅក្បែរតំបន់ភ្នំព្រិចសម្រាប់ធ្វើការបន្លំនាំចេញក្នុងឈ្មោះព្រៃឈើសម្បត្តិជាពលបញ្ហានេះយើងមិនអាចតកតងសុំការបំភ្លឺពីលោកសំរងឌីវិចិត្រដែលជានាយកដែនជំរកសត្វព្រៃភ្នំព្រិចបានទីនៅថ្ងៃនេះដោយសារតែទូរស័ព្ទចូលតែពុំមានអ្នកទទួលបើឡែកលោកឈិតសុផលប្រធានមន្ទីរបរិស្ថានខេត្តមណ្ឌលគិរីវិញក៏បានថ្លែងថានៅព្រឹកនេះ លោកបានចាក់កម្លាំងក៏ដូចជារូបលោកផ្ទាល់ចុះទៅកាន់ក្រុមហ៊ុននោះដើម្បីពិនិត្យហើយ